កានេះមកទេចេញផ្លែស្រស់គ្នាមកសាល្អល្អនេះហេរ៉ាណូសុំមួយមើលបើចង់ដាំមកទេបានល្អតែយកដាំមិនខ្មិចដើម្បីឲ្យបានផ្លែធំធំល្អហើយប្រមូលផលបានច្រើនលើរសាមើលទៅចំការនឹងដឹងគេគាត់ដាំលើ5វា5ថ្ងៃអញ្ចឹងវាបានផ្លែល្អហើយហើយចេញមកស្រស់គ្នាទៀតកាលណាយើងដាំក្នុងម្លប់វាអត់សូវលូតលាស់ល្អឯងវាឡៃលេងតែខ្លួនហ្នឹងចេញតែស្លឹកមកច្រើនហ្នឹងល្អចាំបានល្អណោះតែចការមកទេខាងនេះហ៎ម្ចាស់ចការគាត់ទៅប្រមូលផលហើយផឹកមិញឯងណោះចការខាងមុខហ៎នេះទៅជួយគាត់តោះក៏លោកបានម្ទេសញ៉ាំខ្លះចការខាងនេះម្ទេសក្រហមក្រហមល្អអត់សោះហ្នឹងហើយពេញប្រមូលផលហ្មងណាអ្នកមីងញៀបសួរអ្នកមីងញៀបសួរអូញៀបសួរមកហើយបានមកជួយប្រមូលផលអ្នកមីងហ៎ចាខ្ញុំក៏ធូរកម្លាំងណាស់បានហើយអ្នកមីងបើបេះម្ទេសមួយថ្ងៃទៀតបានប៉ុន្មានគីឡូអ្នកមីងម្ទេសនេះក្នុងមួយសប្តាហ៍យើងអាចបេះបាន2ដងចាបែបក្នុងមួយថ្ងៃបែបបាន35គីឡូជាមធ្យមអូ35គីឡូបានទៅដល់សាអញ្ចឹងមានថាបើសប្តាហ៍បែប2ដងមានថា3ថ្ងៃបែម្ដងចា3ថ្ងៃតែ4ថ្ងៃយើងបែម្ដងព្រោះមួយទឹកបែ2ដងតែនោះណាហ្នឹងហើយហើយបែមួយថ្ងៃយើងបាន35គីឡូចាអូច្រើនណាស់នេះខ្ញុំចូលចិត្តម្ទេសគ្រាន់ឃើញម្ទេសហ៎ព្រោះថាញ៉ាំសម្លម្ជូរម្លអីអត់ម្ទេសបានសោះខ្ញុំអ្នកមីងម្ទេសនេះខ្ញុំយកបេះហើយអញ្ចឹងយកទៅលក់ណាស់អ្នកមីងចាលក់ទៅតាមទីផ្សារកពតគេអូផ្សារកពតអ្នកមីងណោះអញ្ចឹងមានប្រមាណគេទទួលទិញទាំងអស់មែនទេមានប៉ុន្មានគេទទួលទិញទាំងអស់ដែរហើយចុះពីច្រើនគេទិញម្ទេសយកទៅធ្វើអីអ្នកមីងម្ទេសហ្នឹងគេយកទៅបុកទឹកត្រីឆ្ងាញ់អូធ្វើហើយធ្វើហើយម្ទេសហ្នឹងបុកត្រីឆ្ងាញ់មែនទេណូជាមួយសមុទ្រហ្នឹងហើយអូច្រើនណាស់នេះអូរសាមើលខាងនេះផ្លែល្អអត់ស្លឹកមកផ្លែនោះផ្លែក៏ហោមសោះគ្នាទៀតទៅណូភិកច្រើនកសិករមួយចំនួនក៏គាត់ថាដំណាំម្ទេសហ៎មើលទៅជាដំណាំសាមញ្ញសាមញ្ញគេមិនសូវចាប់អារម្មណ៍ទេតែរមមុខម្ហូបទាំងអស់គឺយើងអាចខ្វះម្ទេសបានទេជាពិសេសអ្នកចូលចិត្តញ៉ាំម្ទេសញ៉ាំហលហលហើយដាក់ម្ទេសទៅកាន់តែឆ្ងាញ់ហ្នឹងហើយហើយដំណាំម្ទេសនេះគឺភិកច្រើនគេដាំនៅរដូវប្រាំងគេអត់ធ្វើដាំរដូវវស្សាព្រោះថាដូចយើងអញដាក់និយាយចឹងថាគេដាំនៅវាលហាក្តៅចឹងគឺប្រទេសកាន់តែល្អបើដាំតាមភ្លៀងចឹងវាមិនសូវល្អម៉ានទេហើយបើសិនតែយើងបានប្រមូលចាប់ដាំប្រមូលផលហើយ4ពី4ខែដល់5ខែបើយើងប្រមូលអស់មែនទេអ្នកមីងចាណោះឃើញប្រមូលបានច្រើនណាបានយូរទៀតហេរោងខាងនេះដាំខាត់ណាច្រើនណាស់ហើយលោះបានល្អស្លឹកធំធំប៉ុន្តែទោះតែម្យ៉ាងអត់មានឃើញចេញផ្កាសោះហើយដាំខាត់តែពេលយូរហើយអត់ទាន់ចេញផ្កាទៅស្លឹកប៉ុណ្្នឹងហ្នឹងត្រូវហើយខាត់តែពេលតាដាំពីមួយឆ្នាំទៀតក៏អត់ទាន់ចេញផ្កាដែរខាត់ណាហ្នឹងហ៎បើដឹងចឹងដាំទៅអីចុះខាត់ណាដាំទេនោះមិនមែនខាត់ណាផ្កាណាហ៎មែនខាត់ណាផ្កាហ្នឹងហើយស្មាខាត់ណាផ្កានេះដាំខាត់ណាក៏យកទៅដើមទេហើយអ្នកមីងមិញក៏ទៅប្រមូលផលប្រទេសហើយឥឡូវគេមកកាត់ដើមខាត់ណាទៀតដើម្បីប្រមូលផលហ៎អញ្ចឹងមកហារីណូឯងមកហ្នឹងណាមីងថ្ងៃហ្នឹងកាត់ដើមខាត់ណាប៉ុន្មានគីឡូណាមីងថ្ងៃហ្នឹងត្រូវកាត់30គីឡូអូ30គីឡូអូច្រើនណាច្រើនណាអានេះអាប៉ះនេះពេញកាត់នេះណាមីងចាគាត់ពេញកាត់អូយអូរីណូគាត់ដូចយំអត់នេះខំឃើញកាត់ណាគាត់ណាមានអារម្មណ៍ឃ្លានហ្មងជាពិសេសយកតែឆាជាមួយភីងខ្យងក៏ឆ្ងាញ់ឆាមួយសាច់គោក៏ឆ្ងាញ់ចាំសិជុកញ៉ាំហើយមានទឹកត្រីដាក់ម្ទេសទៀតជិះលក់ជាមួយនឹងខាត់ណានឹងកាន់តែឆ្ងាញ់ទៀតហ្នឹងហើយឆ្ងាញ់ទាំងអស់ហ្នឹងកាប៉ិតនេះចាំបើមានកាប៉ិតចាំជួយគាត់ហ្នឹងតែសតែតែខ្លាចគេយកប្រមូលចោះប្រមូលឡើងចំខាត់ម៉ានៅតូចតូចហ្នឹងអត់ប្រមូលខាត់គាត់ហ្នឹង
មុខរបរញ៉ាំជាជួយយើងនៅក្នុងប្រទេសរបស់យើងនោះចុះឥឡូវនឹងមានមុខរបរទៀតហើយមានទីទីណោរណោឯងតែមើលមុខរបរមួយទៀតរបស់អ្នកភូមិមុខរបរអីណាក៏ដល់ក៏ដល់ដែរតែរសាមកគេដាក់អីគេលេញ160មិនមានថាម៉េចរណោប៉ុណ្្នឹងក៏ឆ្ងល់ដែរបានថាចេះនេះពីទីនេះពីឃើញដែរពីទីនេះទៅដល់ភ្នំពេញហ្នឹងគឺមានចម្ងាយ160គីឡូម៉ែត្រអូអញ្ចឹងហ្នឹងហើយខ្ញុំធ្លាប់តែផ្លូវជាតិដល់ទៅពេលដែលយើងជិះដល់កន្លែងណាអញ្ចឹងគេដាក់នៅខេត្តណាម្ដុំណាហើយនឹងគីឡូម៉ែត្រដល់ពេលផ្លូវដែកចេះដឹងសោះឥឡូវដឹងថាផ្លូវដែកយើងជិះពីពេញមកដល់នេះគឺ160គីឡូអញ្ចឹងទៅមុខទៀតគឺច្រើនគីឡូកើតឡើងទៀតដែរដល់នេះគឺមានផ្លាកសញ្ញារបស់គេដល់គីឡូម៉ែត្រអីហ្នឹងគេដាក់សញ្ញាដូចតែផ្លូវជាតិយើងដែរអញ្ចឹងណា